អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានរមទាំងអស្គនេជាទីមេត្រីតួមិនបាននឹងចរិតសុខាសុខាដែលហេកហួររឿងកែសំភោះនោះមានអីលោកអឹមជីវាដៀលនាងសត្វតៃសัตว์ក្រពើចាហេតុអីបានអឹមជីវាម្ដងនេះគាត់ដៀលសុខាហើយដៀលពាកធ្ងន់ធ្ងន់បែបណានោះឥឡូវយើងតាមដានកម្មវិធីលំអានទាំងអស្គនេ មហាជូនជាច្រើនប្រកັດជាបានដឹងច្បាស់នៅរឿងរាវក៏ក្រើកបណ្ដាញសង្គមរបស់សុខានោះយ៉ាងណាមិញលោកអឹមជាវក្រឡេកពីបានឃើញនៅដំណឹងមួយនេះបានផ្ទុះកំហឹងជាខ្លាំងនិយាយលេងចេញហើយក៏លែងទុកមុខឲ្យសុខាដោយនិយាយថាសត្វក្រពើសត្វដេរិឆានសត្វអាសេរុពើទោះបីខំលើកដំកើងដោះលៀងឲ្យផុតពីសារជាត ជាសัตว์ឬចောင်းចិញ្ចឹមវាឲ្យចូលក្នុងសង្គមដ៏ស៊ីវិល័យក៏វានៅតែមិនអាចកែប្រែចេញពីសារធារិនជាសัตว์ដ៏ដដែលព្រោះចិរិកសัตว์ក្រពើមិនអាចដេកលើពូកជាមួយមនុស្សបានទេលោកបន្តថាខ្ញុំមិនស្ដាយលុយទេតែខ្ញុំស្ដាយពេលវាស្ដាយទឹកចិនដែលខំលះបង់ធ្វើគ្រប់បែបយ៉ាងតែមិនអីទេចាប់ទុកថា បបពក៉ាំដែល២ជាតិមុនខ្ញុំជំពាក់គេជាតិនេះខ្ញុំសងវិញហើយហើយក៏ຕົកថែជាបត់ពីសូន្យនៃ merien ជីវិតខ្ញុំចោលើកបាល់មាន់មែងក្រមជើងជន់ដីអំពើល្អអាក្រក់มันអាចច្របាច់បញ្ចូលគ្នាបានទេអំពើល្អมันសាបសូន្យដោយឡែកតារា TikTok សុខាក៏បានធ្វើការ live video បកស្រាយនឹងទៅទួស្គល់កំហុសរបស់ខ្លួនឯងផងដែរ ក្នុងនោះនាងក៏បានថាឲ្យខ្លួនឯងថាជាសัตว์ក្រពើនេះផងដែរសំតៃឲ្យលោកផែងវណ្ណៈអាចារ្យធំថាជាមនុស្សបាតសង្គមឯងហើយចំពោះកានិយាយថាបេតឲ្យនិយាយកុហកថាអត់ឈ្មោះនោះតារាទីតុងរូបនេះបាននិយាយថាខ្លួននិយាយកុហកទេនិយាយពន្លឺទេតាមពិតកែចាក់ច្រមោះនោះគឺមិនឈ្មោះនោះទេក្រន្តែឈ្មោះមុខមចូលបន្តិចបំណ ជាមួយគ្នានេះនាងក៏បានអង្វឲ្យ clinic ដែលកែសម្ផស្សឲ្យនាងខាងលើលើកលែងតោះផងដែរជាមួយពាកពេញមួយចំនួនដោយនាយីដដដែលតាំងពីផ្ដើមរហូតដល់បញ្ចប់ការឡៃរបស់នាងតែមិនដឹងថាមានរឿងអីកើតឡើងទេព្រោះម៉ោង10ព្រឹក ថ្ងៃទី10ខែមិថុនាឆ្នាំ2020នេះម្ចាស់ហាងកែសំផស្សនោះបានឲ្យសុខាទៅកាន់ហាងរបស់ខ្លួនធ្វើការឡាយរួមគ្នារួចបញ្ចប់គ្នាត្រឹមនឹងឈប់ពាក់ព័ន្ធនឹងជីវិតរបស់កែទៀនតារាសម្ដែងប្រុសមានប្រជាប្រិយភាពលោកអឹមជីវាត្រំលេងបានហើយតារា TikTok ដែលខ្លួនជាអ្នកលើកដំកើងថាគឺជាសត្វក្រពើសត្វអាសេរុព៍ក្រោយពីរួមកែបាននិយាយថាការកែសំផស្ស ឲ្យខ្លួននោះមានការឈឺខ្លាំងណាស់តែគ្រូប៉ែនឲ្យនិយាយថាມັນឈឺនោះទេចារឿងសុខាគឺពិតជាມັນចេះចាប់ມັນចេះហើយមិនមែនបងប្អូនតាំងពីដំបូងមកដល់ពេលនេះគឺបានធ្វើឲ្យលោកអឹមជីវ៉ាដែលជាអ្នកជូលึกដំណកងនាងឲ្យចូលសិល្បៈបែរជានិយាយថានាងគឺជាសត្វក្រពើសត្វអាសេរុពឹសទៅវិញតួដោះលៀងបែបណាក៏មិនអាច ក្លាយទៅជាមនុស្សចេះដឹងចូលសង្គមស៊ីវិល័យបាននោះដែរចាតើព្រៃមិត្តអ្នកគ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា